ស្ងោរជ្រក់ត្រីបាទនេះគឺរំហោបហូបបាយល្ងាចបាទស្ងោរជ្រក់ត្រីបាទគ្រឿងផ្សំរសជាតិនេះបងប្អូននេះដូចជានេះជីងទឹកត្រីស្ករសក្រូចឆ្មានេះគឺអំបិលនេះគឺខ្ទឹមសហើយនិងម្រេចម៉ដ្ឋផងគឺម្រេចខ្ចី Thank you.
crưng hoặc thèm tiết chê chố ông ba lên bằng tay nà nơi nhưng mà đặt từ trái tiết có trai pi slap priya mong pi slap priya bak mong